ំនោះមានមាស4គីឡូដែលទើបតែជីកបានមាសនោះបំរុងនឹងដឹកដាក់ចុះឃ្លាំងបរិះនោះបានចូលទៅលួចបានរត់ចេញពីទីនោះមួយរំពេចនោះអ្នកភូមិគាត់ក៏បានដឹងហើយនាំគ្នារត់តាមចាប់បរិះនោះក៏បានរត់ទៅដល់ស្ពានមួយស្ពាននោះអាចទ្រទម្ងន់បានតែ160គីឡូប៉ុណ្ណោះដោយមាសមាន2ដុំហើយក្នុងមួយដុំមានទម្ងន់2គីឡូក្រាមមាសនោះ2ដុំស្មើនឹង4គីឡូក្រាមទម្ងន់របស់គាត់158គីឡូសរុបទាំងមាសនិងរូបគាត់ស្មើនឹង162គីឡូបើលើកទម្ងន់ច្បាស់ជាបាក់ស្ពាននោះជាក់ជាមិនខានតើបរិះនោះគួរធ្វើយ៉ាងណាអាចឆ្លងស្ពាននោះបានកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា